សស្ដីលោកលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយពុនសុផុនលោកកឹមសុខាបោះពីឲ្យគណៈបដិយោបាយប្រគល់ប្រជែងគ្នាលើគោលនយោបាយជីវៀងប្រាពីអសរោះលោកខំវាសនាថាបើជាប់ឆ្នោតលោកនឹងធ្វើច្បាប់លោកងារឲ្យដំឡើងចំទៀវចោលក្រសួងអប់រំសាងសង់ផ្ទះស្នាក់នៅសម្រាប់គ្រូបង្រៀននៅជនបទអ៊ីរ៉ង់ដាក់ទណ្ឌកម
ជាជំនួបធ្វើឡើងមុនពេលពីខែនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងចូលមកដល់នៅថ្ងៃទី4ខែមិថុនាតែចំពោះអ្នកខ្លោមមើលការអភិវឌ្ឍសង្គមមើលឃើញថាជំនួបនេះទំនងជាស្ដារឡើងវិញនៅចំនួនអ្នកគ្រប់គ្រងនៅក្នុងរាជធានីភ្នំពេញបន្ទាប់ពីថយចុះនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013ដែលអ្នកវិភាគចាត់ទុកថាបណ្ដាលមកពីអេរីយ៉ាបាត់ថមថយមន្ត្រីថ្នាក់ក្រោមយើងស្ដាប់អេងគីមហុង លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺជាជំនួបធម្មតាមួយដើម្បីលើកទឹកចិត្តដល់បេក្ខជនដែលឈរឈ្មោះជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាឲ្យខិតខំបំពេញការងារក្នុងនោះក៏មានដែរការប្រកាសត្រៀមខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លោកសុកអេសានបានថ្លែងការពៀតថាជំនួប
ដែលមានការបោះឆ្នោតជ្រើសតាំងពីមុនទេបើតាមលោកស្រុកអេសានបេក្កភាពក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាជនកម្ពុជាមានចំនួនជិត 50,000នាក់នៅក្នុងក្របខណ្ឌទូទាំងប្រទេសសូមបញ្ជាក់ថារាជធានីភ្នំពេញបាននាំឲ្យចំណែងឆ្នោតគណៈបកប្រជាជនកម្ពុជាធ្លាក់ចុះក្នុងការបោះឆ្នោតជាតិឆ្នាំ2008រហូតដល់ចាញ់គណៈបកសង្គ្រោះជាតិចំនួន2កៅអីខណៈដែលគណៈបកប្រឆាំងទទួលបានប្រាំពីរកៅអីហើយគណៈបកកណ្ដាលអំណាចបានត្រ
ពីសំណាក់ផ្នែកចិត្តវិញទេទើបនាំឲ្យគណៈបកប្រជាជនកម្ពុជាថ្លាក់ចុះនៅអ្នកគ្រប់គ្រងរួមមានការគ្រប់គ្រងធនធានធម្មជាតិមិនបានត្រឹមត្រូវចន្លោះប្រហោងនៅក្នុងការផ្តល់សេវាសាធារណៈរួមមានវិស័យសុខាភិបាលនិងការអប់រំជាដើម ក្រសួងអប់រំនិងសង្សងផ្ទះស្នាក់នៅសម្រាប់គ្រូបង្រៀននៅជនបទលោកអ៊ុងចេណាប្រធានយុគឋានធានីគុណភាពអប់រំបញ្ជាក់ថាការសង្សងនេះនឹងជួយលើកកម្រិតកម្ពស់ជីវភាពរស់នៅរបស់គ្រូបង្រៀននៅតំបន់ដាច់ស្រយាលសម្ដៅលើកទឹកចិត្តគ្រូបង្រៀនដែលសិស្សានុសិស្សនៅតំបន់ដាច់ស្រយាលដែលសូមរំលឹកជូនថាកាលពីពេលថ្មីៗនេះក្រសួងអប់រំបានធ្វើការសិក្សាមួយវាស់ស្ទង់សមត្ថភាពរវាងសិស្សនៅជនបទនិងទីប្រជុំជនហើយលទ្ធ
ដែលមានការបោះឆ្នោតជ្រើសតាំងនៅក្នុងសាលាអប់រំជាតិនិងសាលាអន្តរជាតិនៅឯទីប្រជុំជនដូច្នេះហើយក្រសួងអប់រំជាតិចាត់ថាការសម្រេចសាងសង់កន្លែងស្នាក់នៅសម្រាប់គ្រូបង្រៀននៅជនបទដាច់ស្រយ៉ានេះនឹងក្លាយជាផ្នែកមួយលើកកម្ពស់គុណភាពអប់រំនៅតំបន់នោះជំនវិញព័ត៌មាននេះលោកអ្នកនាងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃទី26មិនិលម្សិលមិញបានបោះពីឲ្យគណៈបកនយោបាយទាំងអស់ធ្វើការប្រកួតប្រជែងគ្នាលើគោលនយោបាយនៃគណៈបករៀងៗខ្លួនបើតាមប្រធានគណៈបកប្រឆាំងថ្មីរូបនេះការប្រកួតប្រជែងលើគោលនយោបាយនៃគណៈបកនីមួយៗគឺដើម្បីជៀសវាងការវាយប្រហារគ្នាដោយពាក្យសម្ដីអសុរោះហើយអ្វីៗគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចវាសំណាប់លំអិតព័ត៌មាន
ខណៈដែលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសាលមណ្ឌលពីខេត្តទៀតផងប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានណែនាំទៅដល់សមាជិករបស់លោកឲ្យជៀសវាងការប្រើប្រាស់ពាក្យពេចន៍អសុរោះដែលថ្មីឬការវាយប្រហារគ្នាដែលបង្កឲ្យមានការឈឺចាប់រវាងគ្នានឹងគ្នាជំនួសដោយការប្រគល់ប្រជែងគ្នាបែបប្រទុសរាយបែបនេះប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានអំពាវនាវឲ្យគណៈបកនយោបាយទាំងអស់ធ្វើការប្រគល់ប្រជែងគ្
ដែលបានចូលរួមក្នុងការចោទប្រកាន់ទៅលើសកម្មជនគណៈបកប្រឆាំងពីសំណាក់រដ្ឋាភិបាលកម្ពុជានាពេលកន្លងមកលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានស្វាគមន៍ចំពោះការលើកឡើងរបស់លោកកឹមសុខាប៉ុន្តែលោកបានរសាទឹកក្នុងការទាមទារឲ្យគណៈបកប្រឆាំងលុបចោលពាក្យស្លោកដូរមិនខុសបំរើបកដាក់មិនខុសបំរើរាមកតាមលោកសុកអេសានពាក្យស្លោកនេះនឹងបង្កឲ្យមានការប៉ះពាល់ទៅដល់គណៈបកផ្សេងៗទៀត គូជំនឿជូនថាការពិធីទី២នេះគណៈបក្សសង្គ្រោះជាតិបានអនុម័តនៅគោលនយោបាយអធិភាពប្រចាំចំណុចក្រោមពាក្យស្លោកដូរមិនខុសបំរើបដាក់មិនខុសបំរើរាសម្រាប់ការឃោសនាបោះឆ្នោតឃុំសង្កាត់ចាប់ពីថ្ងៃទី២ឧសភាដល់ថ្ងៃទី២មិថុនាខាងមុខខណៈដែលគណៈបក្សប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចក៏បានដាក់ចេញនូវគោលនយោបាយសំខាន់សំខាន់សម្រាប់អភិវឌ្ឍឃុំសង្កាត់ឆ្នាំ២១៧ដល់ឆ្នាំ២២០២២ចំនួន១៣ចំណុចនៅក្រោមពាក្យ
ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោត បើតាមលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិការប្រគល់ប្រជែងគ្នាលើគោលនយោបាយនៃគណៈបក្សរៀងខ្លួនគឺដើម្បីបានផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋនិងប្រទេសជាតិយើងមិនត្រូវប្រគល់ប្រជែងគ្នាលើពាក្យសម្ដីអសុរោះដែលថ្មវិប្រហារឬធ្វើទុកបុកម្នេញបង្កការឈឺចាប់ឲ្យគ្នាទៀតនោះឡើយហើយអ្វីៗគ្រប់យ៉ាងគឺទុកជូនប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ឆ្នោតគឺជាអ្នកសម្រេចនេះបើតាមការថ្លែងរបស់លោកកឹមសុខាន
ថ្ងៃទី21ខែមីនានេះសូមបញ្ជាក់ថាយុទ្ធនាការនៃការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងចាប់ពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខខណៈដែលការបោះឆ្នោតនឹងត្រូវធ្វើឡើងនៅថ្ងៃអាទិត្យទី4មិថុនាឆ្នាំ2017 រដ្ឋាភិបាលជប៉ុនតាមរយៈស្ថានឯកអធិការជាតិជប៉ុនប្រចាំនៅកម្ពុជាបានចុះហត្ថលេខាលើកិច្ចសន្យាផ្តល់ជំនួយចំនួន73ម៉ឺនដុល្លារដល់កម្ពុជាសម្រាប់សាងសង់អគារសិក្សានៅតាមសាលាមួយចំនួនគឺចំនួន4ស្ថិតនៅក្នុងខេត្តកំពង់ស្ពឺរតនគិរីនិងខេត្តកណ្ដាលពិធីចុះហត្ថលេខាលើកិច្ចសន្យាផ្តល់ជំនួយនេះបានធ្វើឡើងកាលពីរសៀលថ្ងៃទី22ខែមីនានៅស្ថានទូតជប៉ុនប្រចាំនៅកម្ពុជានេះបើតាមការចុះផ្សាយរបស់
លោកខំវិស្នាថ្លែងថាបើសិនជាលោកឈ្នះឆ្នោតលោកនឹងធ្វើច្បាប់លោកងារឲ្យយកដំលោកជំទាវចោលពីវេទិកាសាធារណៈនៅក្នុងខេត្តបាត់ដំបងលោកបញ្ជាក់ថាការលោកចោលងារឲ្យយកដំលោកជំទាវនេះគឺដើម្បីឲ្យមានភាពស្មើគ្នាហេតុញូដំជូនព័ត៌មាន ពីស្រុកមូរិស័យខេត្តបាត់ដំបងប្រធានគណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យបានប្រកាសចំពោះមុខសមាជិកអ្នកគ្រប់គ្រងថាប្រសិនបើលោកបានជាប់ឆ្នោតទោះបីជាបានរយៈពេលខ្លីត្រឹមតែ 1 ម៉ងងារអាយដាមនឹងលោកជំទាវហើយពាក្យនេះទុកសម្រាប់ឲ្យតែជួនបរទេសហៅនៅក្នុងឯកសារផ្លូវការរបស់គេទៅចោះតាមការប្រកាសរបស់ប្រមុខបក្សឌីភីរូបនេះគឺចង់ឲ្យខ្មែរមានវប្បធម៌មួយដែលមានភាពស្មើគ្នាគ្មានអ្នកខ្ពស់អ្នកទាបរហូតដល់អ្នកតូចតាចដែលត្រូវលុតក្រាបចំពោះមុខអ្នកមានដំណែងធំធំនោះទេលោកខមីស្នាលើកឡើងថាខ្មែរគួរតែមានវប្បធម៌ស្មារតីភាពគ្នាហើយវប្បធម៌ដែលជារបស់ពលរដ្ឋខ្មែរទាំងអស់គ្នាដែលជាម្ចាស
ដែលមានតំណែងជាអគ្គនាយកឡើងទៅឡើងរហូតដល់អគ្គលេខាធិការរងអគ្គលេខាធិការអនុរដ្ឋលេខាធិការរដ្ឋលេខាធិការរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីជួបបកគោលដែលមានតំណែងទូនាទីទាំងនេះទើបមានក្រុមងារជាអាយដំនិងលោកជំទាវដែលមានការប្រោសប្រទានពីប្រមហាក្សត្រ ករណីមួយទៀតបើទោះបីជាជននោះគ្មានតំណែងចាប់ពីអគ្គនាយកឡើងទៅក៏ពិតមែនក្តីតែបុគ្គលនោះជាទីប្រឹក្សាឲ្យអ្នកធំណាម្នាក់គេក៏អាចមានងារស្មើនឹងឯកឧត្តមនិងលោកជំទាវបានផងដែរ
ជាសំងៀមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅប្រដាមីជីពីនៅថ្ងៃអាទិត្យទី 26 6មីនានេះម្សិលមិញទីភ្នាក់ងារព័ត៌មានផ្លូវការអ៊ីរ៉ង់អ៊ីណាបានផ្សព្វផ្សាយព័ត៌មានមួយដោយដកស្រង់សេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសដែលថារដ្ឋាភិបាលទីក្រុងតេអ៊ីរ៉ង់បានសម្រេចចិត្តដាក់ទណ្ឌកម្មលើក្រុមហ៊ុនអាមេរិកចំនួន15ក្រុមហ៊ុនមូលហេតុមកពីក្រុមហ៊ុនអាមេរិកទាំងនេះបានគាំទ្រប្រទេសអ៊
bàn càn láng càn tài tán tăng chi lùng đạp. Quý quân thị ra chún bọt đàm hình bước đà. Bà tám sẽ đầy chú nằm năng rồi bỏ cả xuống cả bỏ rửa tây y rong. Rồi cả bình chú nâng cả bà tê bà chìa mùi cồm hôn nằm rạch chàng đọc bàm cồm hôn chọp toàn là cám nâng trâu hàm khuát. Hãy thân nạn được nóm rồi bỏ cồm hôn nâng mạnh ai cho tuôn bàn thi thả ca chô tự đáy y rong tê. Chỉ tù tư, ca xâm ra chết rồi bỏ y rong nơi ní bàn bằng cọp đòi thì mình tự rút rùa tha. Cồm hôn nằm rạch chàng ní mạnh bàn rột xìa với chìa mùi y rong tê. แต่สำหรับรัฐบาลอิหร่านวิธีการระบอบล้วนคือดำใบชลอยโบนังรัฐบาลอเมริกาปีปีทั้งไงมุนบานดะตอนกัมหรือกรมหุ้นบอร์ดเตจำนวน30นึ่งมันลูกมวยจำนวนปีบอดบานร่วมสหการจมวยกัมวิธีอาวุธระบอบอิหร่าน จนเต็มคะแนนนี้การสมรจิตระบอบอิหร่านก็จะปฏิกรรมตอบดังอเมริกาบิคายกลุ่มแพ้กันลองเตยทำไมนี่บานดะตอนกัมหรืออิหร่านครองเรื่องในอิหร่านบานบังซาละบ้องกรอบมิซิลมาอย่างเตี้ยวิธีนักการระบอบอิหร่านประชังหนึ่งกรมหุ่นอเมริกก็จะกลายเป็นจูนซาแต่การรัฐบาลอเมริกาบอกลูกโดนหลานทรัมป์ได้กำปองเปลี่ยนฉบับทำไมประชังหนึ่งชั่มปัดในวัดอิหร่านกล่าวบอดจับประกันถ้าจะกรงเพรุกจนในขนมปังหานี้ ประเทศคณะกรรมการกิจการบริติคโนสเปียร้องบานประกาศดังเนื้อไงสาวที่มาเผยปรามีเนียถ้าฉบับทำไมมุ่ยหนึ่งดาจูนสเปียร์ดามใครไม่ทราบขังมกดามใบจัดทุกที่เฮียนอเมริกหนึ่งตีแผนเงียเสือกาสำงานอเมริกตะขนงจนเก้าเพรื่อจนได้ส่งจุ่มเรียบจูนทาตั้งปีลูกโดนลานทรัมป์ลางการดำเนินประเทศดัตเตอร์อเมริกมกตุ้มเนี่ยตุ้มโลกเราเวียงตีกรองเตร้องหนึ่งวอชิงตันบานลางตันตั้งเจริญลุ่มดับ ลูกตรัมป์ตรอบบานซอนยาขนมสมัยโฆษณาบอชนาวท่านลูกหนึ่งไฮเจ้าเกย์ปรุงเพื่องลุยกิริยาเจี๊ยประวัติศาสตร์ได้เรียร้องบานจอดเรคาจมวยสหกลุ่มอันตรายเจี๊ยดการปีแปะกันดาลใครกะกันดาชนะปีปอนด์ดอกปรัง ดูจากการรุมปังตกลุกใส่ลัมคาเรียมนุษย์นัดหนึ่งที่กรงเปกังและทั้งไอ้อัตมาสัมมันบัญชีนัดชนาทคลายชีพประมุกดักนอมทำไมในฮ่องกงฮ่องกงได้ทะเลาะกับท่านนักกรรมการการบัตรบังเลยเชี่ยมวยเรย์ชนำแต่บัญชีมกเอาเช่นกรุบกรองเวงการปีมาเผยชนำมุนลุกใส่ลัมคาเรียเชี่ยมนุษย์ใส่ดัมบงกีได้ดักนอมกับบัญชีรัฐบาลฮ่องกง ในทีรัสเซียมาสมัยในขนมปัตตะกรรมในรัฐที่นี้มอสโกกล่าวปีสลาวประชังอำเภอปกรลุยในรัสเซียดาจีปัตตะกรรมขมิ้นเสกได้อนุญาตอรบอนุญาโทไอนะคือตามตัวเลขมหาปฏิมอสโกตอลมีนมนุโจรวมเชียงประมาณปอนเนี่ยได้ปิดขนมลูกเตยบันโปลิจับคลุนคือประมาณปรำร้อยเนี่ยโบกแตงเมดักนอมอังกาการรัฐบาลกล่าวชมุทามูนิธิประชังอำเภอปกรลุยในรัสเซียกึ่งโลกอเล็กซีนาวานีระบายข้างกับโกกไก ตรอบสมบัติปุ่มมนตรีดาชีจุนนจุนนัดหนึ่งลูกประเทศในทวีปปูตินกติมตีมวยได้ปุ่มเกบันบรรลือล้างคือเอาลูกนิยุรัฐมนตรีเมดเวเดวเลียเชียงปีดำเนินสมศรัทธาใครใช้ยาดีกาปีมูสกู สรุปหนึ่งการอัมพีวนิในเมประชังนี้ปัตตกรรมตรีจับดาวหนึ่งมองปีโรซิลในจอมกันดากรงมอสกูแต่มาดองคือในตามมหาวิทยาลัยได้ใบเจนปีวิเมียนกรัมหลังปนแต่กราวปีปัตตโกบานจุบจุมขณีหรือตีเลียนในรูปสนะอุตติโรมหากระไวรุสิปุชกินทัดในดองมหาวิทยาลุกหายกรอนตะกี้ปรุงเดียบแจงปัตตาบริหาอัมพีวปุกรลุยรัตนายสับไง โพลีกอันตรากุมเพียมเพลิดจับรุ่งบรรจุปัตตโกนาเดตไดดอลเติมคลองลานตรงบำรงตุกเยสระจำนายรูปลูกนาวานิกรอนแต่ได้เจงปิเมโตรมันตัวมาจบครุนจีมวยคลีคลีกอดผงก่อเตอร์โพลีกริเจ้าลานตรงได้มลหอยบานจีจมดุนปัตตโกคลอดครุนลานดอกกันหลักปอนเนี่ยอย่างนี้ลูกนาวานิจบเจ้าขนงกาบ่มปีนเลือสนับสนบขังจัดใจหนึ่งดักนอมปัตตกรรม ตัวอย่างหนักใดก็ผู้ปฏิโกบานบอลเลอร์ทหารในสมัยสโลสโลคนี้ใบอย่างโปรตีรุสีมันจะปั่นมีนปูตินตีเมดเวเดสเตรลแต่เจ้าเจนปีตำนานตื่นโปรตีรุสีเตรลกาเซไรเพียบอำนาจเด็กกูเอาอามาสปาตุกามประชังอำเภอปุกโรลุยนุทฟือหลังรุ่มหลงมวยขายกระเอาปีมูนิธีประชังอำเภอปุกโรลุยดักนอมโดยลูกนาวานี
ลูกนายกรัฐมนตรีรัสเซียเมดเวเดฟมีคำสั่งขนงตำรงที่อาจจะละนัดรบทำลายรอบปวนเดียนตัวละโดยเลี้ยนในปีกลายชุมนับเซนโซหอยได้ทุ่มกระดับพุ่มกระดับปีสกัมสไกนิเวียกัมสานรอฮอดดอจมกาตุ่มแปลงใบจูในอิตาลีพองเมตตาคอมมิวนิสต์เหยียบปะประชังรัฐมนตรีรัสเซียเตรียมตีอ้อยบาลกาเซบังเกตจีบิเซวิดีโอนี้ตระบาลมือตามวันนานยูทูบ โดยมนุษย์ชิงดับมือดินเนตเตอร์ไฮปนใต้แนนอมปีรอทาฟิบารุสีลูกชายนาตาลียาติมาโกวาไคลน์ทาโคตรมันฟื้นอัธยาศัยเอาเท้ามัดไหลออมปีวิดีโอประดิษฐ์นงในคูสนาแบบนี้โดยชุนได้เตรียมมันตุลาการกัดตัวเตอร์ไฮคอมเลือกรุ่นไอจีไปขจุนโปรตีนในทวีปใดโจประโลกนงกาบอชนอชนังกลอยกลายปีรอทินิมอสกูปาตุกัมประชังอำเภอปุกรุ่ย ก็บานประพฤติในตามกรงรูซีจำนวนมาเพย์ปรามตีดในที่อัตตีมาเพย์ประมวยมีนีมันซอยมันลูประทีในทับประเดี๋ยวบารังฟรองโซกำลังบันประดามเจสนาเกิดมวยจุ่มอาเซียคเนียเปิลบุญไงในขนมประเทศจำนวนใบคือสังหบรมมาเลเซียหนึ่งอินโดนีเซียตั้งแต่ปีลังการดำเนินประทีในทับประเดี๋ยวในขนมชินามปีปอนดับปีนี่ก็จะเลือกตีมวยเดลุคนลังบันเตอร์บงเป็นเจสนาเกิดในอาเซียคเนียมุ่งหนึ่งจับอันนั้นในประมาณขายขังมุกวิสัยเศรษฐกิจในวิสัยกาปีตระบานกิมเมอร์เคิน ชีกัมวัตโตสำคัญในดำนาเทศนาเกิดระบาดโลกประมุขรัฐบารังในอาเซียคเนียเป็นนี้บารังในตะนอมมุกเกนในขนมลูกในขนมนิ่มชีประเทศดาร์สมโบเนจูอันสิบเพอร์ปีปอสิบเพอร์เลือกตีสามสปรัมปีดาร์กำปองแต่บาดเฟอร์ในขนมตีกรองปารีชีพอต่างสลับในขนมปีปอระยะเป็นบุญไงแต่บานบัดบัญจับในไงจันนี้มีเนี่ยนิปนสิบเพอร์ประมาณใบปอเนี่ยเล็กมุกในขนมปีปอดำไปโจฮัตเลคาร์เลสิบเพอร์สำหรับเนี่ยดาร์โจจิตอันสิบเพอร์ในขนมซาปีปอระทอมมีเนี่ยนิปนขมายปีรูปผ่องได้บ
ដែលបានសរសេរសៀវភៅរឿងការបដិសេធសញ្ជាតិខ្មែររបស់ខ្លួនចំណែកអ្នកនិពន្ធខ្មែរម្នាក់ទៀតគឺលោកស្រីមីពេជ្រមេត្រាលដែលទៅតែសរសេរសៀវភៅទី5ជាភាសាបារាំងរបស់លោកស្រីដែលមានឈ្មោះថាដូចសត្វត្រជាកំហើជាមួយភាសាបានជួបលោកស្រីមេត្រាលនៅក្នុងពិព័រណ៍សៀវភៅកាលពីថ្ងៃអាទិត្យម្សិលមិញដូច្នេះសូមស្ដាប់ប្រសាសន៍របស់លោកស្រីមេត្រា chronologie sur l'histoire du Cambodge. เรื่องประวัติศาสตร์ยังไงประวัติศาสตร์ของประเทศยังจะพูดตีบุญเนี่ยนี่ตีพรำนี่ไอ้ขยมจะใช้เชี่ยพิซซ่าบารังมังบีกันนะขยมเมื่อกับน้ำขยมเมื่อขยมอ่านกับน้ำขยมอ่านเนี่ยจะใช้เนี่ยนิพนธ์ฉันให้ยิ่งถ้าพิซซ่าบารังก็ถ้าสรุลสรุลเนี่ยยัยให้สรุลจะใช้ที่สำหรับขยมกันนะพี่ ចំណែកទីក្រុងធំៗនៅក្នុងពិភពលោកបានចូលរួមនៅក្នុងយុទ្ធនាការមួយដែលមានឈ្មោះថា1ម៉ោងដើម្បីភពផែនដីដោយបានបិទភ្លើងងងឹតស្លុងអស់1ម៉ោងកាលពីយប់ថ្ងៃសៅរ៍យុទ្ធនាការនេះគឺបានប្រយុទ្ធប្រដាមកំណត់ដោយអង្គការការពារបរិស្ថានWWF កាលពីដប់ឆ្នាំមុនបានទទួលជោគជ័យនិងធ្វើឡើងជារៀងរាល់ឆ្នាំនៅក្នុងគោលដៅពញ្ញាអារម្មណ៍ឲ្យគេយល់ដឹងពីផលប៉ះពាល់នៃការឡើងកម្ដៅផែនដី
ជាម្ចាស់ព័ត៌មានអន្តរជាតិនិយាយពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នៅថ្ងៃអាទិត្យម្សិលមិញបានអំពាវនាវឲ្យប្រទេសយ៉ូដានីបដិសេធមិនឲ្យលោកប្រធានាធិបតីស៊ូដង់អូម៉ាអាល់បាស៊ីរចូលក្នុងប្រទេសឬក៏ចាប់ខ្លួនគាត់តែម្ដងជំវិញការចោទប្រកាន់បទឧក្រិដ្ឋសង្គ្រាមនៅក្នុងតំបន់ដាហ្វូប្រសិនបើគាត់តែទស្សនកិច្ចនៅក្នុងប្រទេសយ៉ូដានីនៅសប្តាហ៍ក្រោយនេះលោកអូម៉ាអាល់បា
ជាតិពីបាត់អូក្រិដ្ឋសង្គ្រាមអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងប្រឡាយពូជសាសន៍ពាក់ព័ន្ធទៅនឹងចំនួនប្រដាប់អាវុធនៅដាហ្វូប្រទេសស៊ូដាន់ Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krong Pra Sianuk nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ប្រវេកខុសច្បាប់នៅសហរដ្ឋអាមេរិកកំពុងតែសម្រុកជួលសំសិទ្ធរស់នៅក្នុងប្រទេសកាណាដានីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សពីសីនិងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងអំណវិនលើកឡើងនៅបទយកាអំពីអ្នកដែលនៅជិតអង្គរខ្លះពិបាកទទួលផលពីស្នាដៃឯករបស់ដូនតាខ្លួន កាលពីពេលថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាបានធ្វើតេស្តសាកល្បងសមត្ថភាពសិស្សនៅទីជនបទនិងសិស្សនៅទីប្រជុំជននៅក្នុងក្របខណ្ឌទូទាំងប្រទេសមិនខុសប្លែកពីការវាស់ស្ទង់សមត្ថភាពកាលពីកន្លងទៅលទ្ធផលបង្ហាញថាសមត្ថភាពសិស្សនៅជនបទនៅមានគម្លាត បើសិនជាប្រៀបធៀបទៅនឹងសិស្សនៅតាមទីជនបទឆ្លើយតបទៅនឹងគម្លាតរបស់សិស្សនេះអ្នកធ្វើការពាក់ព័ន្ធនឹងវិស័យអប់រំចង់ឲ្យរដ្ឋាភិបាលពិសេសក្រសួងអប់រំយកចិត្តទុកដាក់បន្ថែមទៅលើហេដ្ឋារចនាសម្ព័ន្ធការផ្គត់ផ្គង់សម្ភារៈសិក្សានិងជីវភាពរបស់គ្រូបង្រៀនជាដើមដើម្បីលើកកម្ពស់គុណភាពអប់រំនៅតាមបណ្ដាខេត្តទាំងនោះតើតានីសូមស្ដាប់សេចក្ដីរាយការណ៍របស់សពីសីលោកអង្គជនាប្រធានយុគធានធនីគុណភាពអប់រំនៃ
ដែលសន្និជនរបស់ជួបប្រទេសដោយនៅក្នុងនោះលោកបានចាត់ទុកថាកត្តាជីវភាពនិងការយល់ដឹងពីសារៈសំខាន់នៃការអប់រំរបស់អាណាព្យាបាលថាជាមូលហេតុដ៏ចម្បង ទីមួយកតាពណ៌ខ្លួនដោយសារជីទូទៅវាជាជនយើងនៅតាមជនបទហ្នឹងពុកម្តាយនិងហ្មងគាត់វាច្រើនគាត់ជាគ្មានជីភាពហ្នឹងក្រជាងនៅជនហ្នឹងតែអញ្ចឹងទៅអាចគាត់ចំណាយពេលច្រើនឲ្យកូនគាត់ជួយកិច្ចការផ្ទះកិច្ចការអូស៊ីអញ្ចឹងទៅឬក៏មើលគូមើលក្បីអញ្ចឹងណាចឹងថាអាកាសក្នុងការរៀនបានជាប់ជាប់ច្រើនហ្នឹងវាតែជាអ្នកនៅទីក្រុងអ្នកនៅទីជនជនអញ្ចឹងវាតកតងរឿងការយល់ដឹង ផងមេតាវិដាយរបស់យើងហ្នឹងអ្នកនៅទីជនជនហ្នឹងគាត់យល់ដឹងពីការអប់រំហ្នឹងច្រើនយល់ជ្រៅណាតែយល់ជ្រៅជាងអញ្ចឹងគាត់មិនសូវប៉ះពាល់កូនគាត់ទេឲ្យគាត់កូនគាត់រៀនច្រើនអញ្ចឹងទៅហើយមិនតែប៉ុណ្្នឹងឯងគាត់ថែមកូនគាត់ហ្នឹងទៅរៀនគួរទៀត តាមបាទរៀនបន្ថែមឬក៏រៀនសាលាយុជននឹងអញ្ចឹងទៅប្រធានយុគធានធនីគុណភាពអប់រំរូបនេះសង្កត់ធ្ងន់ទៀតថាមួយទៀតនោះគឺហេដ្ឋារចនាសម្ព័ន្ធហ្មងជុំជននឹងគឺថាយើងមានគ្រប់សព ដូចជានៅពេញនៅទីរួមខេត្តអញ្ចឹងណាអីក៏មានដែរមកតាំងភ្លើងអគ្គិសនីដល់ពីអីបកកណ្ដាលគេហ្នឹងបានរៀនជាប់លាប់អីដល់យើងនៅតាមជនបទជួនកាលតែមកបំពេញមិនទាន់គាត់ចូលគេងហើយដោយសារគ្មានភ្លើងគ្មានអីអញ្ចឹងណាយើងច្រើនតែពាក់ព័ន្ធរឿងហ្នឹងជុំវិញគម្លាតនៃសមត្ថភាពរបស់សិស្សនៅជនបទនិងទីប្រជុំជននេះដែរលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាយល់ស្របទៅណាអ្វីដែលក្រសួងអប់រំបានសិក្សា
ដែលគ្រូបង្រៀនមានស្រុកកំណើតនៅតំបន់ដាច់ស្រយាលវិលត្រឡប់ទៅបង្រៀននៅស្រុកកំណើតរបស់ខ្លួនវិញជាកត្តាមួយដ៏សំខាន់ បាទកត្តាសំខាន់មួយរឿងតែគ្រូគាត់ចេះចង់ផ្លាស់ជួល
ក៏អាចប៉ះពាល់ដែរតែតឹងនឹងការលើកឡើងនេះដែរលោកអ៊ុនច័ន្ទណាបានអះអាងថារដ្ឋាភិបាលនឹងក្រសួងអប់រំបានយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ការពីពេលថ្មីៗនេះរដ្ឋាភិបាលកម្ពុជាបានសម្រេចដំឡើងប្រាក់ខែគ្រូបង្រៀនឲ្យបានយ៉ាងទីបំផុតឥឡូវនឹងពងដែរជំរុញដល់បាត់ដំណំប្រទេសនោះគឺសូមជំរុញដល់តម្លើងតាក់ខែនឹងអញ្ចឹងយើងឃើញថាជាផ្លែផ្កាឃើញតាក់ខែគ្រូនោះគឺឡើងគ្រូច្រើនបាទនឹងជាកត្តាសំខាន់មួយលើទឹកចិត្តគ្រូមិនត្រឹមតែប៉ុណ្ណោះលោកបាត់បង្ហើបពីគម្រោងរបស់ក្រសួងអប់រំក្នុងការសាងសង់ផ្ទះសម្រាប់គ្រូបង្រៀននៅតំបន់ដាច់ស្រយាលផងដែរមួយទៀតបើក្រសួងអប់រំជំរុញសង់តាំងសង់ផ្ទះអ្នកគ្រូឥឡូវនឹងតាមព័ត៌មានដែលខ
ក្រៅតែពីបញ្ហាដែលបានរៀបរាប់ខាងលើលោកសនជ័យបានលើកឡើងដែរពីការបែងចែកថវិកាសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់អភិវឌ្ឍសាលារៀននៅទីជនបទនិងទីប្រជុំជននៅមិនទាន់បានរៀបចំឲ្យសមស្របនៅឡើយ ការកិច្ចគូមិនទាន់ដល់ឡើងរឿងកែលម្អខ្ទង់ចំណាយសម្រាប់សាលាជនបទហ្នឹងដែរយើងមើលឃើញថាគំនិតនៅតែមានស្ដាយយើងស្គាល់គឺមេខ្លះហ្នឹងទៅបែរជាសិក្សាហ្នឹងក៏បរិញ្ញាដែរហើយអានេះយើងមិនសំដៅតែលើវិទ្យាល័យឬថ្នាក់ប្រឡងទេណាបែរតែថ្នាក់បឋមសិក្សាឡើងមកហើយសាលាខ្លះនៅរៀនថ្នាក់គូបបាទនេះក្នុងមួយម៉ោងហ្នឹងគឺរៀនពីរថ្នាក់ មួយរបស់បែបមកទៅឲ្យមកថ្នាក់ទៀតបែបមកខយវិញហើយការឃានពីណាហើយថាគូបហ្នឹងណាមានរដ្ឋមានផែនការលំបាកឬក៏កាត់បន្ថយឲ្យបានច្រើនខ្ញុំចង់ឲ្យលោកសម្បត្តិថ្នាក់គូបហ្នឹងចោលដែរអាហ្នឹងត្រូវការទាំងអគារសិក្សាត្រូវការទាំងគ្រូទេបុគ្គលិកហ្នឹងគូបានគេរៀនថ្នាក់គូបហ្នឹងចំណែកឯលោកតឹមម៉ាឡៃប្រធានបណ្ដាញយុវជនកម្ពុជាវិញមើលឃើញថាបើរដ្ឋាភិបាលកម្ពុជាមិនស្វែងរកដំណោះស្រាយជុំវិញគម្លាតនៅគុណ
chăng bởi tới miền khai mỏ phây chiến và dân chi bản to nơi cổng liếp này ca áp rung rưu quân lập chiếp và quát nơi miền cổng đặt tới chiếc bản to tiếp quân lập chiếp này ca áp rung ca phục vụ bị kênh tí xa ca nghe hãy dụ bị chôn nâng bản to nơi quân lập chiếp ca nghe miền cổng đặt ai ca phục vụ bởi tế có việc chú bởi tế hợp tăng nâng đáy về để quát chú bởi tế ca áp rung để ăn miền quân lập chiếp bản năng ประเทศมันดันจุบจนกัมพูชีรูปนี้จังอารัฐาปิบาลปุงรังกุนอภิบาลรุ่นจีปิซาสำหรับกลุ่มบังเรียนนังบัญชีบกาปราปราปัจจัยกัมพูชีบันทามเตี้ยดัมใบเอาจุนในดอร์บอสซาซานุสันกลุ่มบังเรียนในดัมบันดาสุริยาการตายตุลมตุลีประชาชนเมื่อเคยยังปีกาการตำรงในไรทำไมที่ประกอบดำเนินการแปรรูปทำไมสุดท้ายเด็กชมิจเจงการการตำรงนี้เติร์กการการตำรงตั้งปีนัก เราชิดตั้งที่กรมอาชีพเมาส์ให้การสำรวจมันเป็นก่อนการโกลยุบายมันแต่ปีประลองที่คือยังการสำรวจในดาวพุ่มคือยังเติมเรียนวิธีศาสตร์เราด่านั้นแบบปัจจุบันนี้จึงวุ่นตอนการเรื่องต่างๆเสนอโกลยุบายหรือการดำเนินเสนอครูมุ่งมุ่นในการเกี่ยวกับการเรียนเรียนคุณภาพตอน ไอ้ที่เรื่องตึกเจ็ดดอลคู่เนี่ยครูแต่ก่อนเรียนเป็นทอประธานนั่งทำไปเอาก่อนเรียนออกการออกการประดับประดาเรียนคนที่ไปเสนอตามใครติดก่อนระบบทัศนียะแล้วคู่ในต่างการในสิวาเรียกการ
ដល់ឡាយលោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាចង់ឲ្យមានការសាងសង់ហេដ្ឋារចនាសម្ព័ន្ធសាលារៀនបន្ថែមទៀតនៅតាមតំបន់ជនបទដើម្បីធានាបាននូវបរិយាកាសសិក្សាល្អសម្រាប់សិស្សានុសិស្សនិងគ្រូបង្រៀន ការរបស់រដ្ឋាភិបាលនឹងគេថាគឺការកិច្ចគូការកែលម្អហេដ្ឋារចនាសម្ព័ន្ធនៅតាមសាលារៀននឹងឲ្យមានលក្ខណៈល្អប្រសើរជាងមុនព្រោះអីថ្មីៗហ្នឹងយុវរដ្ឋស្រីបានប្រកាសថានឹងកំពេញអគារចាស់ៗមួយចំនួនហ្នឹងចោលហើយធ្វើក្នុងទាំងវិញហើយខ្ញុំថាអធិភាពនេះគួរតែឲ្យធ្វើសាលានៅទីជនបទមុនសាលានៅតាមទីប្រជុំជនព្រោះអគារសិក្សានៅទីជនបទយើងមើលអាចនៅប្រើការថាអាចថាវាមានខ្លះថា ខ្ញុំសូមមានកតាបិឈមចង់ឲ្យផែនការហ្នឹងចាប់ផ្ដើមគិតពីក្រោមឡើងមកទីជនបទមកទីប្រជុំជនទៀតទោះបីជាមានគម្លាតសមត្ថភាពរបស់សិស្សនៅទីប្រជុំជននិងជនបទយ៉ាងណាក៏ដោយក្រសួងអប់រំមើលឃើញថាវាជាចំណុចអវិជ្ជមានមួយបើទោះបីជាមិនទាន់ឈានទៅរកលើការរំពឹងទុករបស់ខ្លួននៅឡើយក៏ដោយ ជាសំណឹងល្អដែរប៉ុន្តែມັນជាល្អខ្លាំងដោយសារល្អហ្នឹងគ្រាន់តែឃើញលទ្ធផលហ្នឹងគ្រាន់តែកើនពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែគ្រាន់តែកំណើនហ្នឹងវាអត់ខ្លាំងវាឡើងកើនតិចទេបាទកើនតិចមិនទាន់ជាការពេញចិត្តទៅសម្រាប់ប្រសិទ្ធភាពនៅឡើយទេប៉ុន្តែចំណុចល្អហ្នឹងគឺកើនយើងអត់ឃើញថាមាននៅទេទេក៏មិនចុះដែរហ្នឹងជាចំណុចល្អ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជាចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការជាចុកចាប់ដោយតន្ត្រាដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនវិជាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយឈ្មោះជូរៀនកសិកសាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ខណៈការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ការឃោសនាតេទៀងចិត្តម្ចាស់ឆ្នោតរបស់បកនយោបាយក៏ចាប់ផ្ដើមចេញដំណើរប៉ុន្តែខុសពីការបោះឆ្នោតមុនៗអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាការឃោសនាប្រជាពិធទជូនអំណោយនានាលែងមានឥទ្ធិពលទៅលើការសម្រេចចិត្តរបស់ម្ចាស់ឆ្នោតទៀតហើយមានតែគោលនយោបាយដែលឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋទេទើបអាចយកឈ្នះចិត្តម្ចាស់ឆ្នោតបានយើងស្ដាប់អមរជនា បាទទស្សនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មិនទាន់ចូលមកដល់ក៏ដោយក៏គេសង្កេតឃើញថាគណៈបកនយោបាយនៅកម្ពុជាជាពិសេសគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានដាក់ចេញនូវគោលនយោបាយមួយចំនួនរបស់ខ្លួនដើម្បីតែកចិត្តប្រជាពលរដ្ឋជាបណ្ដាបណ្ដាហើយក្នុងនោះគណៈបកប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយចំនួន 13 ចំណុចខណៈគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិមាន 5 ចំណុច ក្នុងចំណោមគោលនយោបាយទាំងនោះគណៈបកទាំងពីរបានផ្ដល់ភាពសំខាន់ទៅលើបញ្ហាហិរញ្ញវត្ថុសម្រាប់អាជ្ញាធរថ្នាក់ក្រោមជាតិគណៈបកកណ្ដាលអំណាចសន្យាថានឹងផ្ដល់ធនធានហិរញ្ញវត្ថុឲ្យឃុំសង្កាត់មិនតិចជាង 2.8%នៃចំនួនចរន្តថវិកាជាតិប្រចាំឆ្នាំ ខណៈដែលគណៈបកសង្គ្រោះជាតិវិញលើកឡើងពីការផ្តល់ថវិកាយ៉ាងតិចកន្លះលានដុល្លារក្នុងមួយឆ្នាំសម្រាប់ឃុំសង្កាត់នីមួយៗឬស្មើនឹងប្រមាណ 20% នៃថវិកាជាតិក្រៅពីបញ្ហាហិរញ្ញវត្ថុនេះបកប្រឆាំងបានបញ្ជាក់ថានឹងធ្វើវិមជ្ឈការសាធារណៈនៅក្នុងវិស័យអាទិភាពដូចជាវិស័យអប់រំសង្គមកិច្ចប្រព័ន្ធទឹកស្អាតហេដ្ឋារចនាសម្ព័ន្ធនិងផ្ដល់អ្នកជំនាញបច្ចេកទេសផ្នែកកសិកម្មនិងសុខាភិបាលជាដើមដែលគោលនយោបាយទាំងនេះមែនទែនទៅគណៈបកកាន់អំណាចក៏មានដូចគ្នាដែរសម្រាប់គណៈបកកាន់អំណាច
គោលនយោបាយរបស់ខ្លួនសម្រាប់តេទៀងការជឿជាក់ពីម្ចាស់ឆ្នោតគឺធានាបង្កើនផលិតកម្មនិងរកទីផ្សារសម្រាប់កសិផលក្នុងតម្លៃសមរម្យកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុផ្ដល់ដីសងលំនៅឋាននិងបង្កបង្កើនផលក៏ដូចជាពង្រឹងសេវាសាធារណៈ ការដាក់ចេញនៅគោលនយោបាយរបៀបនេះត្រូវបានអ្នកតាមដានស្ថានភាពនយោបាយដើរតាមស្ថានភាពប្រទេសនយោបាយទំនងជាយល់ច្បាស់ហើយថាការឃោសនាបែបប្រជាធិបតេយ្យសម្លុតគំរាមឬក៏លួងលោមជូនអំណោយជាបីជែងឬក៏សារងជាដើមលែងមានន័យទៀតហើយសម្រាប់អ្នកបោះឆ្នោតលោកក៏ប្រតាពលរដ្ឋមានការយល់ដឹងច្រើនជាងមុនមួយវិញទៀតបើតាមអ្នកវិភាគការប្រកួតប្រជែងគ្នាដោយឈរនៅលើគោលនយោបាយជាមូលដ្ឋានដូច្នេះឆ្លុះបញ្ចាំងឲ្យឃើញពីគន្លងប្រជាធិ
ដែលប្រើគុណនយោបាយហើយគេសង្កេតឃើញថាគុណនយោបាយដែលគណៈបកនីមួយៗដាក់ចេញទៅនោះភាគច្រើនជាគុណនយោបាយជាក់ស្ដែងដែលអាចអនុវត្តបានមិនមែនដាក់ចេញតាមបែបស្រមើស្រមៃដោយពេលមួយមុនទេហើយគុណនយោបាយទាំងនោះទៀតសោតសុទ្ធសឹងតែជាគុណនយោបាយដែលឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ម្ចាស់ឆ្នោតបើមិនទាំងស្រុងក៏ផ្នែកណាមួយដែរក្នុងបរិបទបែបនេះ ការសម្រេចចិត្តបោះឆ្នោតឲ្យគណៈបកណាមួយវាអាស្រ័យទៅលើការជឿជាក់របស់ប្រជាពលរដ្ឋទៅលើគណៈបកនោះផ្ទាល់ប្រសិនបើម្ចាស់ឆ្នោតជឿជាក់ថាគោលនយោបាយគណៈបកណាមួយដាក់ចេញមកល្អហើយគណៈបកនោះទំនងជាអាចបំពេញតាមការសន្យាបានទៀតនោះពួកគាត់នឹងបោះឆ្នោតឲ្យដូចគ្នាដែរប្រសិនបើគណៈបកមួយដាក់ចេញនូវគោលនយោបាយដែលល្អឆ្លើយតបទៅនឹងសេចក្តីត្រូវការដែរប៉ុន្តែពលរដ្ឋមិនជឿថា បាក់នោះមានឆន្ទៈគ្រប់គ្រាន់ក្នុងការបំពេញតាមការសន្យាទេនោះពួកគាត់ក៏ទំនងជាមិនបោះឆ្នោតឲ្យដែរក្នុងនេះក្រៅតែពីដាក់ចេញនូវគោលនយោបាយល្អៗដើម្បីតែកចិត្តម្ចាស់ឆ្នោតហើយគណៈបកនយោបាយគួរតែធ្វើឲ្យពលរដ្ឋជឿជាក់មុតមមដែរថាគោលនយោបាយដែលត្រូវដាក់ចេញទៅនោះនឹងត្រូវបំពេញតាមការសន្យាព្រោះបើដាក់ចេញគោលនយោបាយល្អទៅហើយតែមិនអាចធ្វើបានតាមការសន្យាទេនោះវាមិនខុសអ្វីពីការឃោសនាប្រជាភិបិទ្ធ ដល់គ្រោះថ្នាក់នោះដែរបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr ក្រុមការិយាពេលទីខែប៉ុណ្ណោះនៅក្នុងឆ្នាំ2015នេះប្រទេសកាណាដាបានទទួលពាក្យសុំសិទ្ធិជ្រកកោនរស់នៅចំនួន5,650ទួលេខនេះគឺខ្ពស់ជាងបណ្ដាឆ្នាំមុនៗរហូតដល់ទ្វេដងឯណោះអ្នកដាក់ពាក្យសុំសិទ្ធិជ្រកកោនទាំងនោះគឺនៅក្នុងឋានៈជាជនភៀសខ្លួនដែលទន្ទឹមគ្នានេះផងដែរប្រទេសកាណាដាក៏កំពុងតែប្រឈមនឹងបាតុភូតអន្តរប្រវេសន៍ថ្មីមួយទៀតនោះគឺការសុំសម្រុកលួចឆ្លងចូលព្រំដែនពីសំណាក់ជនអន្តរ
bàn đã có đi chụp bài ẩn tạo bảo vệ đã tăng rằng mùi. Sớm sẽ đáp cả tha thị bài rồi bảo bồn lên David. Các bị thay thị mà phê mùi bình nìa còn lòng tình ích. Cổ xuống ẩn tạo bảo vệ Canada bàn sắp sai rồi bài ca mùi. Đây bị ca xông chất rùa nơi không thân ạ thì chuẩn việc luôn. Bà dương kết thiệp cho mùi nằm ẩn đa chứ nằm môn môn. Bố cứ dựng lọc bị chạm bì bọn đọc mùi là chạm bì bọn đọc răm. Bởi vì Canada bàn tự tốt biện xông chất rùa nơi không thân ạ thì chuẩn việc luôn. Khi mà chung nông chùm đuôn tại mùi mớn bằng bì bọn mới xa xa bồn nhạc tại bần đọc nông mùi chạm. Bọn ta ở vầy để cua ếp nhạp áo. Sự bác bây giờ bì khai đàn chạm bì bọn đọc răm bì ni. Bởi vì Canada bàn tự tốt biện xông một biếp ni. Rốt tất đo chùm đuôn pram pon pram mơ phê chạm. Và tạm cạp chìa có. Bì bê ni rốt tất đo chung chạm. Bởi xân ba chùm đuôn ni tại tại bần to can lang bẹp ni. Bởi vì Canada ai nên tự tốt nhạc xông sất ở nơi nông bởi vì chúng ta การปิดตั้งปีปอนด์ประมุ่ยจำนวนจนเพียงล้นสมชัดรุ่นนึงบานตาลาเราตัดดอจำนวนปีเมินใบปอนด์ประมาณร้อยกายสัปดาห์เนี่ยแต่กระลักษณะเป็นนุคือมีลักษณะพิเศษผู้วิจิการสัญญาบอกลูกอุชิสตันทวิโดนงเปียยุติเนกาโฆษณาใส่เราสำเร็จแล้ว
ក្រៅពីបានជួបឆ្នោតជាតិយុរ៉ុបមន្ត្រីកាណាដាលោកទូដូបានគោរពពាក្យសន្យាដែលបានយល់ព្រមទទួលយកជនភៀសខ្លួនស៊េរីចំនួនជាង 20,000នាក់ជនភៀសខ្លួន 20,000បានទទួលការឧបត្ថម្ភពីសំណាក់រដ្ឋាភិបាលកាណាដាផ្ទាល់តែម្ដងចំណែកជនភៀសខ្លួន 2 គឺជនអន្តរប្រវេសន៍ខុសច្បាប់រស់នៅលើទឹកដីសហរដ្ឋអាមេរិកកំពុងតែសម្រុកលួចឆ្លងព្រំដែនមកដាក់ពាក្យសុំសិទ្ធិរស់នៅក្នុងប្រទេសកាណាដាចាប់តាំងពីដើមឆ្នាំ2017នេះភ្នាក់ងារប៉ូលីសព្រំដែនកាណាដាបានលួចស្ទាក់ចាប់ជនអន្តរប្រវេសន៍ខុសច្បាប់ចំនួន 1,130 នាក់ជនអន្តរប្រវេសន៍ខុសច្បាប់ទាំងនោះនិយមលួចឆ្លងព្រំដែនតាមរយៈខេត្តចំនួន 3 គឺខេត្តកេបិចខេត្តម៉ានីតូបានិងខេត្តកូឡុំប៊ីប្រីត
ប្រទេសកាណាដាគ្មានសិទ្ធិបណ្តេញជនអន្តរប្រទេសខុសច្បាប់នៅលើទឹកដីកាណាដាដែលចង់ទៅរុករើ ករណីនេះក៏អនុវត្តដោយគ្នាផងដែរសម្រាប់ជនអន្តរប្រទេសខុសច្បាប់នៅលើទឹកដីកាណាដាដែលចង់ទៅរស់នៅសហរដ្ឋអាមេរិកម្យ៉ាងទៀតបាតុភូតលួចឆ្លងព្រំដែនចូលប្រទេសកាណាដានេះប្រសើរតែមានមិនដែរក្រុមមេខ្យល់ជាអ្នកដឹកចាំផងដែរអាជ្ញាធរកាណាដានិងសហរដ្ឋអាមេរិកកំពុងតែស៊ើបអង្កេតករណីនេះដើម្បីជៀសវាងអំពើកេងប្រវ័ញ្ចជួញដូរមនុស្សកន្លងមកលោកនាយករដ្ឋមន្ត្រីកាណាដាស៊ីស្តាន់ធូដូបានបង្ហាញចំហទទួលស្វា
ក្រៅពីថ្ងៃទី13ខែមករាឆ្នាំ2017កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីកាណាដាក៏បានបង្ហាញទស្សនៈផ្ទុយគ្នាស្រឡះនឹងគោលនយោបាយអន្តរប្រទេសដ៏តឹងរ៉ឹងរបស់លោកប្រធានាធិបតីដូណាល់ត្រាំ់សុខថ្ងៃនេះមានជឿអន្តរប្រទេសខុសច្បាប់ប្រមាណជាង11លានអ្នកដែលលើកទៅដីសារ៉ាមរិកហើយក្នុងនោះមានជឿជាតិមិចសិចប្រមាណជាង5លានអ្នកក្រៅពីបានក្លាយខ្លួនជាប្រជាដីសារ៉ាមរិកលោកដូណាល់ត្រាំ់បានគ្រងបណ្ដេញជនអន្
កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ដែលស្នាក់សារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សពិសេសសូមអញ្ជើញស្ដាប់ដោយតទៅ។ទំព័រមុខនៃកាសែតដែលបោះពុម្ពផ្សាយនៅថ្ងៃច័ន្ទនេះចាប់អារម្មណ៍ប្រធានរឿងផ្សេងៗគ្នានៅលើទំព័រមុខនៃកាសែតខ្មែរថែមបានឧទ្ទិសរូបសត្វដំរីចំនួន11ក្បាលដែលត្រូវបានក្រុមជួយសង្គ្រោះមានកម្លាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋក្នុងសហគមន៍បាញ់ទឹកជួយសង្គ្រោះដោយប្រើរយៈពេល5ម៉ោងចេញពីរណ្ដៅភក់។កាសែតខ
ដែលបានធ្វើឡើងកាលពីថ្ងៃទី2ខែមីនានេះនៅថ្ងៃពុធសប្តាហ៍នេះគណៈដែលមកចាត់ការនានាច្រើនយល់ថាគណៈបកប្រជាជនកម្ពុជាកំពុងតែប្រើគ្រប់វិធី ដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគូប្រកួតប្រជែងដ៏ស្រស់ស្អាតរបស់ខ្លួនលោកប្រាក់សំអឿនអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃដែលជាអ្នកដឹកនាំកិច្ចប្រជុំជជែកពិភាក្សាអំពីសមាជវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនាពេលខាងមុខនេះក៏មិនបានបញ្ជាអំពីចំណុចខុសច្បាប់នៃសមាជវិសាមញ្ញដែរគ្រាន់តែបង្ហើបថាមានចំណុចខុសនៅក្នុងសមាជត្រង់ថាគណៈបក្សសង្គ្រោះជាតិមិនបានដាក់លក្ខន្
ដែលមានចំណុចអនុម័តបីនៅក្នុងសមាជដូចជាវិសាស្ត្រនកម្មលក្ខន្តិកៈការជ្រើសរើសមេដឹកនាំគណៈបកនិងកម្មវិធីនយោបាយតែប៉ុណ្ណោះយើងងាកមកចាប់អារម្មណ៍ប្រធានយុវមួយផ្សេងទៀតរបស់កសិកម្មខ្មែរថែមតាក់ទងនឹងបញ្ហាសុខភាពខ្មែរថែមបានឲ្យចំណងជើងនៃប្រធានយុវរបស់ខ្លួនថាកម្មគ្រប់គ្រងអំពីវនីយអប្រយ័តអាហារសម្រាប់ស្ត្រីមានផ្ទៃពោះនិងកុមារអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មកំពុ
នេះបតាមកាសែតខ្មែរថែមចំណាយកាសែតភ្នំពេញពោះវិញនៅលើទំព័រមុខរបស់ខ្លួនដាក់ចំណងជើងរបស់ប្រធានរឿងខ្លួនថាស្នងការរងការចាប់ប្រកាន់ពីបទអំពើពុករលួយត្រូវបានផ្លាស់មុខក្រសួងឧត្តមសេនីយ៍តូជូសំអាងស្នងការខេត្តកំពង់ធំដែលត្រូវបានមន្ត្រីនគរបាលក្រមអាវ៉ាត់ចោទពីបទស៊ីសំណុកនិងប្រព្រឹត្តអំពើពុករលួយត្រូវបានគេរំពឹងថានឹងត្រូវផ្លាស់មុខកាន់តំណែងនៅក្រសួងមហាផ្ទៃជំនវិញប្រធានរឿងនេះកាសែតខេមបូឌីដេល
ប្រធានយុគធានបុគ្គលិកនៃក្រសួងមហាផ្ទៃបានមានប្រសាសន៍ប្រាប់ខេមបូឌីដេលីថាលោកជូសំអាននិងខ្លាយជាអនុប្រធានយុគធានប្រមត្តននៃក្រសួងមហាផ្ទៃសូមរំលឹកជូនថាលោកជូសំអានត្រូវបានរងការចាប់ប្រកាន់ពីបទទាមទារប្រាក់ 500 ដុល្លារដល់ 7,000 ដុល្លារជាធនធានការទទួលបានការតែងតាំងនេះចំណែកប្រធានរឿងមួយផ្សេងទៀតរបស់កាសែតភ្នំពេញប៉ុននៅថ្ងៃនេះគឺតកតងនឹងបញ្ហាគ្រោះធម្មជាតិភ្នំពេញប៉ុនបានឲ្យចំណងជើងនៃប្រធានរឿង
Yang hot nam manu pramunet man slap nak da pramunet tiet rong robu, kena da lom leu tham bo ra sarop ching buon doi knong ban rong kru da sa pa ta phut phlien pko don te, nâng ksha kontrak kru riyak pe bai kha dam chanam ni, dai chia tu lek men ka ka lang kapu ching chanam mon mon. Dương mình chấp tư sản xa bỏ đồ mê nơi thay chăn lý đào cả xa Cambodia Delhi.
នៅលើទំព័រមុខផ្នែកកណ្ដាលតាមម្ដងរបស់កាសែត Cambodia Daily បានឲ្យចំណងជើងនៃប្រធានរដ្ឋបាលខ្លួនថាទីប្រឹក្សានៃទីស្តីការឡើងជាតំណាងរាជជំនួយលោកសុកអានCambodia Daily បានរៀបរាប់ថាមន្ត្រីបាននិយាយការពីម្សិលមិញថាលោកជាវណ្ឌិតស្ថាបនិកសាកលវិទ្យាល័យឯកជនដ៏ធំមួយនិងជាទីប្រឹក្សានៃទីស្តីការគណៈរដ្ឋមន្ត្រីនិងទទួលយកអាសនៈតំណាងរាជរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានប្រចាំមណ្ឌលខេត្តតាកែវសូមបញ្ជាក់ថាល
បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr អង្គវត្តជាទ្រព្យសម្បត្តិមហាសាលមិនអាចកាត់ថ្លៃបានដែលដូនតាខ្មែរបានបន្សល់ទុកនិងបានកំពុងតាក់ទាញអ្នកទេសចរបរទេសរាប់ម៉ឺននាក់ឲ្យមកទស្សនាប្រជាពលរដ្ឋនៅជិតៗអង្គខ្លះបានត្អូញត្អែរថាពួកគាត់មិនសូវបានទទួលផលពីប្រាសាទអង្គវត្តនោះទេកសិករខ្លះមិនអាចលក់កសិផលនៅជិតអង្គបានចំណែកចំនួនបានពីប្រាសាទអង្គពលរដ្ឋមិនដឹងថារត់យកទៅធ្វើអ្វីខ្លះនោះទេសូមជូនស្ដាប់បទយកការរបស់អឹមណាវិន ចំនួនអ្នកចូលមកទស្សនាប្រាសាត់អង្គរវត្តរបស់ខ្មែរកាន់តែច្រើនឡើងហើយប្រាក់ចំណូលកាន់តែខ្ពស់នៅក្នុងរយៈពេលចុងក្រោយនេះនៅពេលដែលតម្លៃសំបុត្រចូលទស្សនាប្រាសាត់អង្គរវត្តសម្រាប់ភ្ញៀវទេសចរបរទេសត្រូវបានរដ្ឋាភិបាលដំឡើងថ្លៃដល់ $37ដុល្លារសម្រាប់ការទស្សនាមួយថ្ងៃនោះការឡើងថ្លៃសំបុត្រដែលបានដំណើរការជាងមួយឆ្នាំមកហើយនោះគឺពិតណាស់បានបង្ហាញឲ្យឃើញថាប្រាក់ចំណូលពីប្រាសាទបុរាណខ្មែរកាន់តែច្រើនឡើង ដែលជាមោទនភាពរបស់ខ្មែរដូនចាស់ម្នាក់ដែលរស់នៅមិនឆ្ងាយពីប្រាសាទអង្គរវត្តគាត់បានដឹងថាប្រាសាទបុរាណដូនតារបស់គាត់បានសល់ទុកឲ្យនោះគឺពិតជាបានទាក់ទាញភ្ញៀវទេសចរច្រើនណាស់មកទស្សនាកម្ពុជាហើយប្រាក់ចំណូលក៏បានកើនឡើងដែរក៏ប៉ុន្តែដូនចាស់និយាយថា គាត់មិនទទួលបានផលប៉ុន្មានពីប្រាសាទអង្គរវត្តនោះទេចារាប់លានមែនអេងលោកគ្រូរាប់លានចាប៉ះថាដូចជាភាពជាជននៅអ្នកក្រនោះតែអ្នកក្រតែចុះចាស់នោះតែក្រដូចថាណាដូចថាគេមានចេះតែមានឡើងលក់មានលក់ខឹងចេះឡើងថ្លៃអ្នកក្រចេះតែក្រចុះលក់ថ្មលក់ចន្លោះចេះតែចុះខោមានខ្ញុំជារៀបប្រាប់មួយគឺពិត ប្រជាពលរដ្ឋដែលជាអ្នកក្រីក្រនៅចម្ងាយជាង10 គីឡូម៉ែត្រពីប្រាសាទអង្គរវត្តពួកគាត់រស់អាស្រ័យនឹងការធ្វើស្រែចម្ការនិងការកែច្នៃអនុផលព្រៃឈើធ្វើជាសម្ភារៈប្រើប្រាស់លក់អ្នកស្រីម៉ាន់ចក់ដែលមានវ័យចាស់ជរាទៅហើយគាត់នៅតែចូលព្រៃកាប់វល្លិផ្ដៅលពាក់ មកធ្វើជារបស់លោកដដែលនៅពេលដែលកូនរបស់គាត់ចំនួន7នាក់បានត្រឹមធ្វើជាសន្និសុខនិងអ្នកបម្រើតាមផ្ទះនៅក្នុងទីរួមខេត្តសៀមរាបញ៉ាំកូនស្រែមួយដែលក្រាន់ទេលោកគ្រូហើយធ្វើមុខលបាដោយថាយើងទៅព្រៃសុខសាយរកាត់ស្អាវបោចលពាក់យកមកស្បាញ់ជាលយកមកធ្វើជាពង្គីស្បាញ់ណាយកតលក់ ការពីខែកុម្ភៈកន្លងមកនេះមានការផ្សព្វផ្សាយអង្គរវត្តដែលបានចូលមកទស្សនាប្រាសាទអង្គរវត្តមានចំនួន200,000ដុល្លារដែលបានផ្តល់ប្រាក់ចំណូលប្រមាណជា12លានដុល្លារជាចំណូលដែលបានកើនឡើងជាងឆ្នាំ2016នៅក្នុងខែដូចគ្នានោះ នៅមុខប្រាសាទអង្គរវត្តនៅតាមប្រាសាទនានាគេសង្កេតឃើញថាមានសេវាលក់អាហារលក់វត្ថុអនុស្សាវរីយ៍រួមទៀតបម្រើដល់អ្នកទេសចរអាចមានមុខរបរអ្វីទេនាក់ស្រីបានចក់បានយល់ថាអ្នកអាចប្រកបរបរអាជីវកម្មនៅក្នុងបរិវេណរមណីយដ្ឋានប្រាសាទអង្គរបានលុះត្រាតែអ្នកមានប្រាក់ច្រើនអ្នកក្រីក្រមិនអាចបើកតូបលក់បាននោះទេដោយសារតែមានការចំណាយនានាខ្ពស់ថាមុខរបរនគរនោះ ទើបតាគេមានដើមទុនច្រើនចាគេមានដើមទុនច្រើនមិនអាចយើងទៅចាប់មុខលបរនោះរស់ស៊ីបាននៅពេលដែលម្ចាស់អង្គរក្រីក្រមិនអាចទាញយកផលពីប្រាសាទអង្គរវត្តតាមរយៈអ្នកទេសចរបានតើពួកគាត់ប្រកបរបរអ្វីចិញ្ចឹមជីវិតដូនចាស់ដែលមានរៀងស្ដើងស្គមនិយាយថាមិនថាកូនគាត់កូនគេនោះទេនៅពេលដែលគ្មានដើមទុនរកស៊ីនៅក្នុងស្រុកបាន គឺនាំគ្នាធ្វើចំណាក់ស្រុកសប្តាហ៍ថ្ងៃដោយថាណាគេមានកូនដោយថា
ចរើនទៅក៏មានមុខរបរដោយថាគេធ្វើការសំណង់ការខ្លះណាធ្វើការសំណង់ទៅខ្លះទៅក៏ទៅរោស៊ីស្រុកថៃអីទៅណាចាទៅឆ្ងាយឆ្ងាយណាទៅច្រើនមកវាក់មកវាក់ទៅក៏ដល់ចាប់ពីការងារឯនោះទៅមកស្រុកមកស្រែវិញទៅក៏ខ្លះទៅក៏អត់ទៅវិញណាមានវ័យជាង40ឆ្នាំស្ត្រីម្នាក់ទៀតមានមុខរបរលក់ពោតស្ងោតាមកង់ជាប្រចាំថ្ងៃ គាត់បានធាក់កង់ពីភូមិរបស់គាត់ក្នុងចម្ងាយផ្លូវជាង10 គីឡូម៉ែត្រដើម្បីយកពោតស្ងោរទៅលក់នៅតាមប្រាសាទបុរាណដែលមានអ្នកទេសចរច្រើននោះក៏ប៉ុន្តែគាត់បាននិយាយថាមន្ត្រីអាជ្ញាធរអប្សរាមិនអនុញ្ញាតឲ្យគាត់ចូលលក់ពោតស្ងោរនៅជិតប្រាសាទជិតអ្នកទេសចរនោះទេនៅលក់នៅផ្សារអត់បានទេបានតែជិះដូចតែខ្នងចេះគាត់ថយតែក្រោយចុះបើមនុស្សនៅគៀនថ្នល់ឲ្យទៅលក់តែក្រោយលក់មិនដាច់ជុំសុវ័យចិត្តទេ ไปย้อนนู่นตามประคันสังไงที่อัดอ้อยโจ้ฟังไปประสานโจ้ฟังประสานโก้เวิร์ดยิ่งอัดได้บ้านเต่ากี่ท่าเสียยับได้อัปสระเด้งแต่กระดึ๊ดเองอยากเข้าอัปสระเด้งนะจ้าไอ้โกนใจเนี่ยโก้ตุลุไม่เจออัดได้ฟังอัดได้มุนบ้าชนนเจจิตบ้าชนนเจกี่อันนี้กลัวอ้อยคลาประสานอัดบ้าชนนรวยอ้อยแต่เกียนชนนคือถ้าบ้านมาชมอัดบ้าน จับยกตุกโปเนี่ยว่างี้เต่าป้าปอนาก็ยกโปนมาเตี้ยวิ่งโค้งหายพอท่าโคดอีกปะอัฐานจ้าตั้งแต่สมบัติได้ไม่ค่อยชุ่มเต้ดะทองถึงอ่ะการปิดท้ายศพตีมาเผยบุญมีนี้ลูกลงตัวซอลเนี่ยนวมปิอัญญาโทอับสระมันอาจเตะเติมดับใบสมกาปนยุลบานุตีสตรีเนี่ยลูกปุ้นอีเยธาประสนจิอัญญาโทอับสระบาลตุเลียไอ้กอดโรคซีจิมวยดังเนี่ยติดโซได้บานตึกตุสนาประสาทองค์กรวัดนู้ ជីវភាពបរដ្ឋនិងបានប្រសើរឡើងចាប្រហែលភៀវទិញខ្លោយខ្លាទៅក៏បានច្រើនទៅប៉ះថ្ងៃណាទៅក៏បានដប់ម៉ឺនទៅចូលបើក្នុងភូមិនេះដឹងតពោតទាំងអស់គ្នាឯងពូតារួចត្រូវទៅអត់មានមុខលបអ្វីទេមានតពោតលក់ទៅចាទៅតាណាគេដេញទៅចាដេញតាណាមិនដឹងធ្វើម៉េចដឹងមានមុខលបអ្វីអ្នករកទទួលទានទំនងមានការលំបាកដោយជាការរៀបរាប់ពីខាងលើក៏ប៉ុន្តែក្រុមយុវជនបាននិយាយថាដោយសារតែអង្គរវត្តកំពុងតាក់ទាញអ្នកទេសចរច្រើនឡើងច្
ដែលបានកំពុងផ្ដល់ការងារយ៉ាងច្រើនដល់យុវជនបើទោះបីឪពុកម្ដាយរបស់គេពិបាកនឹងប្រកបរបរតូចតាចនៅមុខបង្កើដោយជាការលក់ពោតស្ងោជាដើមនោះក្តីសូមស្ដាប់ការរៀបរាប់របស់បុគ្គលិកនៅក្នុងសន្តាគារធំមួយនៅលើទឹកដីអង្គរនេះសាគារទេសនាហើយនឹងបុគ្គលិកបើកច្រើនជាងទៅគម្រិតនៃការងារនឹងអត់បាក់អត់ពិបាកនឹងរោទេបងតាមធម្មតាប្រាក់ខែមិនទៀតជាង 100 បង តាមធម្មតាកម្រិតទៀតក៏អាចនិយាយទៅគឺរំដាប់ស្មើគ្នាតែម្ដងមិនថាទូលឬក៏ធំទេបងតាមធម្មតាឥឡូវពួកអ្នកជាប់បញ្ញាអត់ស្ូវធ្វើការម៉ានតាមមិនផ្នែកទេចរច្រើនតែជាប់សាលាអញ្ចឹងប្រជាទេសដូចជាសាលាទេសចរពូឌីព្រូឬក៏សាលាបៃអីជាប់វិញវគ្គឲ្យបដោះបដាខ្លីៗក្នុងរយៈពេលមួយឆ្នាំអីគេមានការងារព្រៀងៗតម្រងក្រៅពីការដែលមិនអាចចូលទៅរកស៊ីនៅក្នុងតំបន់ប្រាសាទនៃដូនតាគាត់បានបន្សល់ទុក ពរដ្ឋនៅខេត្តសៀមរាបខ្លះទៀតក៏មិនបានដឹងថាប្រាក់ចំណូលពីប្រាសាទអង្គរវត្តត្រូវបានគេយកទៅប្រើប្រាស់លើផ្នែកអ្វីខ្លះក្នុងការលើកកម្ពស់ជីវភាពអ្នកស្រុកនោះដែរអាជ្ញាធរអប្សរាតែងតែប្រកាសពីចំនួនអ្នកទេសចរនិងប្រាក់ចំណូលបានមកពីការចូលទស្សនាប្រាសាទជាប្រចាំខែឬប្រចាំឆ្នាំនាពេលកន្លងមកតែពរដ្ឋនៅខេត្តសៀមរាបខ្លះបាននិយាយថាគេមិនអនុញ្ញាតឲ្យគាត់ចូលទៅរកស៊ីនៅក្នុងបរិវេណអង្គរវត្តផង ដូច្នេះគាត់ក៏មិនសង្ឃឹមថាប្រាក់ចំណូលបានពីអង្គរវត្តនេះគេយកមកលើកម្ពស់ជីវភាពរបស់គាត់នោះដែរនឹងដែរប៉ុន្តែដូចมันមានជួយដល់ភូមិថាសមុទ្រលួយលក់សមុទ្រនោះមកជួយភូមិមិនដែរមានបើសូម្បីតែលក់រញើឈាមខ្លួនយើងផងអត់បានផងព្រមគេជួយឲ្យវិញទៅមិនមានមានតែអត់ទៅអញ្ចឹងមានមោទនភាពហ្នឹងតែមានកោនេះមានមោទនភាពហ្នឹងបើខ្មែរបើតាខ្មែរអង្គររស់ស៊ីក្នុងកូនតិចតិចអត់បានផង
វិទ្យុបារាំង RFI ជាធម្មរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92មេហ្គាហឺតនៅភ្នំពេញនិងសៀមរាបនិង 94.5មេហ្គាហឺតនៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុន